Karanai Meka Karaoke DM Chaprom Lob Neri KTV Ayu Dop Pram Chnam Ailai Chun Song Sai Kampung Rut Kekluon. កំពុងចាត់ការលើករណីមេការខារ៉ាអូខេឌីអឹមនៅខណ្ឌទូកោកនោះហើយក្រោយមានព័ត៌មានជាច្រើនផ្សព្វផ្សាយថាមេការរូបនេះចាប់រំលោភយុវតីម្នាក់អាយុ15ឆ្នាំជានារីបម្រើការនៅ ខារ៉ាអូខេឌីអឹមនៅខណ្ឌទូកោកចាប់រំលោភកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2022លោកថាក្រោយកើតហេតុប៉ុស្តិ៍នគរបាលរដ្ឋបាលសារិពោទី3នៃអធិការដ្ឋាននគរបាលខណ្ឌទូកោកបានទទួលពាក្យបណ្ដឹងពីឈ្មោះណូសពអាយុ15ឆ្នាំមុខរបរបុគ្គលិកការ៉ាអូខេឌីអឹមដោយបានបណ្ដឹងឈ្មោះអ៊ូខុងអាយុ52ឆ្នាំមុខរបរមេការ៉ាអូខេឌីអឹមករណីរំលោភផ្សេងៗវគ្គកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2022 បន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលផ្សារដីពោទី3បានបញ្ជូនសំណុំរឿងមកការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនដើម្បីអនុវត្តបន្តដោយសមត្ថកិច្ចជំនាញចុះធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវជាលទ្ធផលបានឲ្យដឹងថាជនសង្ស័យខាងលើកំពុងរត់គេចខ្លួនសូមជម្រាបថាជនរងគ្រោះជាក្មេងស្រីអាយុ 15ឆ្នាំបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថាកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ 2022ឲ្យចូលទៅក្នុងបន្ទប់ធ្វើការរបស់ខ្លួនរួចបិទទ្វារទាស់កន្លឹះចាប់បង្ខំរំលោភលើរូបនាងកាយរបស់នាងបានសម្រេចចំនួន1លើកក្មេងស្រីរងគ្រោះបន្ថែមទៀតថាបន្ទាប់ពីមេការចិត្តដេរិឆានលមូបការម្នាក់នោះរំលោភនាងរួចហើយមេការម្នាក់នោះបានគំរាមកំហែងបាញ់សម្រាប់រូបនាងទាំងគ្រួសារនិងដេញចេញពីកន្លែងធ្វើការទាំងពីរអ្នកម្ដាយកូនបើសិនហ៊ានទៅប្តឹងប៉ូលីសប្រជាជនរងគ្រោះបាន បញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាបន្ទាប់ពីមានការបង្ខំចាប់រំលោភថែមទាំងគំរាមបាញ់សម្លាប់ពីសំណាក់មេការហាងខាងលើនេះខ្លួនជាជនរងគ្រោះនិងម្ដាយបានមកដាក់ពាក្យបណ្ដឹងសុំកិច្ចអន្តរាគមន៍ការពារតាមផ្លូវច្បាប់នៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ផ្សារដីពោទី3នៅថ្ងៃទី15ខែកក្កដាឆ្នាំ2022តែលោកមេប៉ុស្តិ៍នគរបាលសង្កាត់ផ្សារដីពោទី3មិនទាន់រកយុត្តិធម៌ជូនគាត់ដែរជាជនរងគ្រោះនោះទេលុះឥឡូវ នគរបាលរាជធានីភ្នំពេញចាត់ការលើករណីមេការខារ៉ាអូខេឌីអឹមនៅខណ្ឌទូកោកនោះហើយ